សម្រាប់ហាងបាយស្តង់ដាគាត់មួយនេះមានលុយតែ 6,000 ខ្មែរយើងឯងចូលទៅញ៉ាំបាយកន្លែងគាត់បានហើយដែលនៅក្នុងផាក99ហ្មងហាងគាត់ឈ្មោះថាជាប់ចិត្តនិយាយទៅផាក99ហ្នឹងតូចកប៉ុកប៉ុកតែតូចថ្លឹមមានហាងតែ3 4ក្នុងហ្នឹងឯងហើយជាប់ចិត្តមានលក់បាយព្រឹកបាយថ្ងៃដូចគ្នានិយាយទៅទៅកន្លែងគាត់ទៅខ្ញុំសង្ឃឹមថាវីដេអូនេះឃើញដល់សិស្សនិស្សិតលោកគ្រូអ្នកគ្រូនៅសាលាច្បាប់ក៏ដូចជាអ្នកធ្វើការនៅម្ដុំបឹងតបៃឲ្យស្គាល់កន្លែងនេះគួរតែចែកគ្នាស្គាល់ម៉ានកន្លែងនេះដោយសារជាហាងហើយគាត់លក់ធូរថ្លៃធូរថ្លៃខ្លាំងណាស់ព្រឹកឡើងថ្ងៃត្រង់ឡើងយើងមិនមុនចូលទៅការអាចរកឯងញ៉ាំផឹកឡើងថ្ងៃត្រង់ជាពិសេសម៉ោងបាយថ្ងៃនេះសំខាន់ណាស់អាចមកកន្លែងគាត់មកដោយសារយើងចៃលុយអស់តិចយើងចង់ញ៉ាំម្ហូបឆ្ងាញ់យើងកំងទៅម្ហូបកំង12,000ទេម្នាក់យើងទៅ3 4នាក់យើងកំងហើយយើងញ៉ាំជុំគ្នាណាហើយបើថាយើងខ្សត់ខ្សោយទេយើងហៅម្ហូបឆ្អិនស្រាប់ពួកឯងគាត់មានចម្រោះម្ហូបកំងនិងម្ហូបឆ្អិនស្រាប់ម្ហូបឆ្អិនស្រាប់ទៅម្នាក់ឯងហៅម្ហូបឆ្អិនស្រាប់មួយបាយមួយ 6,000 បើយើងចង់ឆ្ងាញ់បាន2មុខ 9,500 ធូរថ្លៃហើយសម្រាប់ហាងនេះជាលក្ខណៈហាងស្តង់ដាមានម៉ាស៊ីនត្រជាក់អង្គុយទេណាបើចង់អង្គុយខាងក្នុងម៉ាស៊ីនត្រជាក់ហ่าឯចក្រានគេដូចថតផ្ទាល់ឃើញផ្ទាល់អញ្ចឹងចក្រានស្តង់ដាហើយស្តង់ដានៅប៉ុណ្ណឹងចង់ផឹកអាជីពធ្វើម្ហូបឆ្ងាញ់របស់របរគ្រឿងផ្សំឯងមានគុណភាពមើលទៅប្រេងឆាដឹងហើយមិនខ្មៅវែកកខិចវល់ទេម្ហូបដូចគ្នាគាត់ឆ្លាស់គ្នារងថ្ងៃអញ្ចឹងមានក្រុម Telegram ជួយខ្ញុំដាក់លីងឲ្យជួយក្រុម Telegram ទៅឲ្យមើលមុខម្ហូបផាក99នៅម្ដុំបឹងតបែកហ្មងក្បែរសាលាច្បាប់ហ្នឹងជិះពីមុខសាលាបឹងតបែកបឋមបឹងតបែកមកដូចដល់ការសាំង Total ឯងបាត់មកយីទៅនៅលើផ្លូវ99ហ្មងចូលមកគឺឃើញឯងផាក99ហ្នឹងហើយហាងជាប់ចិត្តជាមួយ Scoover ហ្នឹងគឺតែមួយហ្នឹងឯងអញ្ចឹងមកដល់ផាក99ហ្នឹងមានកន្លែងអង្គុយទាំងក្នុងខាងក្រៅហ្នឹងអាចអង្គុយញ៉ាំបាយថ្ងៃឬក៏ breakfast នៅក្នុងផាក99ហ្នឹងបានខ្ជូតណាផាក99ហ្នឹងស្ងប់ស្ងាត់environment ល្អហើយ Scoover ល្ងាចឡើងថ្ងៃត្រង់ហ្នឹងក៏គាត់មានលក់អាសច្ចកៈអីអីហ្នឹងក៏ប៉ុន្តែជាប់ចិត្តគាត់ផ្ដោតទៅលើ breakfast បែបខ្មែរហើយនឹងអាហារថ្ងៃត្រង់របៀបថាបាក់លក់ឲ្យបានបានឲ្យអ្នកធ្វើការម្ដុំហ្នឹងមានអីញ៉ាំល្អហើយតែខ្ញុំហមឃើញថាគាត់នឹងទៅរកចំណេញតាមណាមកលក់បាយថ្ងៃឲ្យសំកម្មអញ្ចឹងទេហើយសម្រាប់រសជាតិម្ហូបគាត់ធ្វើទៅរៀងផ្អែមបន្តិចมันផ្អែមខ្លាំងទេតែខ្ញុំក៏ប្រាប់ទៅខាងគាត់ដែរថាបងធ្វើម្ហូបมันបាច់ផ្អែមទេកុំធ្វើម្ហូបរសជាតិដិតខ្ញុំឲ្យគាត់ធ្វើម្ហូបឲ្យសាបសាបអត់ចង់ឲ្យគ្នាយើងញ៉ាំផ្អែមញ៉ាំប្រៃណាគេចូលចិត្តញ៉ាំប្រៃថែមទឹកត្រីញិចម្ទេសទៅចូលចិត្តញ៉ាំផ្អែមថែមស្ករទៅនេះញ៉ាំប្រៃហ៎លោះឈាមហ៎ស្ទះតសៃឈាមណាអត់ល្អទេញ៉ាំផ្អែមចឹងដូចគ្នាកាត់ជើងហើយយើងញ៉ាំរាល់ថ្ងៃនេះអត់កាត់សុខភាពទេហីចឹងញ៉ាំម្ហូបដែលសាបល្មមរៀនញ៉ាំអីដែលកាត់គូសុខភាពមានហាងល្អហើយតម្លៃធូរថ្លៃហើយចឹងរសជាតិនេះគុំទៀមទីអារសជាតិដិតខ្ញុំដឹងហើយថាដិតវាដិតហ្នឹងវាឆ្ងាញ់ហើយក៏ប៉ុន្តែនេះសុខភាពយើងនេះអនាគតទៅយើងញ៉ាំរាល់ថ្ងៃវាឈឺយល់ទេឥឡូវនេះខ្ញុំសុំចិត្តគ្នាយើងញ៉ាំអីកាត់សុខភាពហើយខាងហាងក៏គាត់យល់ពីសុខភាពចំណីអាហារដែរគាត់ព្យាយាមផ្ដល់អីដែលល្អដល់អតិថិជនគាត់ដូចគ្នាដូចរបស់របរគ្រឿងផ្សំយើងឃើញហើយគាត់ប្រើគ្រឿងផ្សំល្អល្អការទុកដាក់វេចខ្ចប់អីខ្ញុំថតផ្ទាល់ឃើញផ្ទាល់គាត់យកចិត្តទុកដាក់គាត់មិនធ្វើលុំលុំលក់យកលុយទេហើយម្យ៉ាងដូចខ្ញុំនិយាយចឹងថាគាត់មិនដឹងរកលុយចំណេញតាមណាឃើញទេមិនលក់បាយថ្ងៃ 6,000 10,000 អីហ្នឹងនោះហាងកម្រិតនេះហើយនោះខ្ញុំនេះក៏អញ្ចឹងដែរមិនຕົកចិត្តខ្ញុំអីខ្ញុំកុំឃើញខ្ញុំលេងសើចនិយាយវីដេអូវ៉ាវ៉ាវ៉ាអញ្ចឹងមែនតែគុណភាពម្ហូបអាហារជាមួយខ្ញុំអត់មានមិនលុំលុំទេណាហាងតែកក្រិចខ្ញុំចូលទៅដល់ឃើញកក្រិចគឺម្ចាស់ហាងហ្នឹងត្រូវមាត់ខ្ញុំនឹងចង់ផើក៏ត្រូវមាត់ដែរសាក់ហាងកក្រិចមកខ្ញុំទៅថតខ្ញុំអត់មានខ្វល់ថាណាអញហាយខ្ញុំទៅឲ្យលុយខ្ញុំហីកក្រិចខ្ញុំអត់និយាយណាអត់បានទេជាមួយខ្ញុំម្ហូបដូចគ្នាបើធ្វើមកខ្ញុំញ៉ាំទៅឆ្ងាញ់ឆ្ងាញ់ខ្ញុំប្រាប់គាត់តាមត្រង់បើរសជាតិគាត់ប្រៃខ្ញុំប្រាប់ថារសជាតិគាត់ប្រៃឲ្យបថយប្រៃខ្ញុំទៅមិនថតយកមកផ្សាយគ្នាយើងចេះតែថតចេះតែនិយាយខ្ញុំគិតពី credit ខ្ញុំណាតែខ្ញុំបណិតបច្ច័យណា
ក្រោអីតិចថាមកក៏ខិចមួយខ្ញុំខ្ញុំថតទាំងអស់ហាងខ្លះក៏អត់ដឹងទេថាខ្ញុំបណ្ឌិតបច្ចេកទេសដល់ថ្នាក់ហ្នឹងតុកអីខ្ញុំដើរស្រយោដៃឆូតមើលស្អាតមិនស្អាតហ្នឹងជាមួយខ្ញុំអត់បានទេអញ្ចឹងហាងនេះខ្ញុំសរសើរឲ្យគ្នាយើងຕົកចិត្តបានហើយទៅញ៉ាំទៅខ្ញុំក៏បានអង្គុយញ៉ាំហើយដែរខ្ញុំមិនមែនគ្រាន់តែថតថតឲ្យងើបមកវិញទេខ្ញុំអង្គុយញ៉ាំមកខ្ញុំដឹងរសជាតិឲ្យហៀមសាប់សាអញ្ចឹងគ្នាយើងខ្សឹកខ្សោយថាវិការក៏ទៅញ៉ាំបានដែរ6000មកពេលមានលុយហៅពីមុខទៅចង់ញ៉ាំឆ្ងាញ់ហៅមកកំងទៅហើយនៅក្នុងថាក9ហ្នឹងមានហាងកាហ្វេមួយទៀតណាអូល្អតាញ៉ាំបាយថ្ងៃហើយអាចចូលហាងកាហ្វេបានអង្គុយញ៉ាំនៅក្នុង Scooter ហ្នឹងទៅបើចង់អង្គុយក្រៅក៏ខាងក្រៅហ្នឹងទៅបាយថ្ងៃហើយអាចចូលហាងកាហ្វេក្របកាហ្វេហ្នឹងកាហ្វេគាត់ក៏ធ្វើឆ្ងាញ់ដែរមានម៉ាស៊ីនត្រជាក់មានអីហាងគេស្អាតស្តង់ដាររបស់គេអង្គុយធ្វើ Homework អង្គុយធ្វើ Assignment អីក្នុងហាងកាហ្វេហ្នឹងបានទៀត One Stop Service ហើយផាក99ហ្នឹងចឹងគួរតែស្គាល់ហើយនៅមុខសាលាបឹងត្បែកហ្នឹងទេអត់ឆ្ងាយទេកណ្ដាលក្រុងចំណតម៉ូតូមាននៅខាងក្រោយនៅខាងមុខក៏មានដែរយាយទៅផ្លូវ99ហ្នឹងមកដល់ឃើញហាង Scooter ហ្នឹងចឹងជាប់ចិត្តកណ្ដៅក្នុងហ្នឹងដែរមួយថ្ងៃវល់ល្ងាចអាចនៅហ្នឹងបានបាយបាយបាយសម្រាប់ហាងបាយស្តង់ដាគាត់មួយនេះមានលុយ16000ខ្មែរយើងឯងចូលទៅញ៉ាំបាយកន្លែងគាត់បានហើយដែលនៅក្នុងផាក99ហ្មងហាងគាត់ឈ្មោះថាជាប់ចិត្តនិយាយទៅផាក99ហ្នឹងតូចកប៉ុកប៉ុកតែតូចខ្លឹមមានហាងតែ3-4ក្នុងហ្នឹងឯងហើយជាប់ចិត្តមានលក់បាយព្រឹកបាយថ្ងៃដូចគ្នានិយាយទៅទៅកន្លែងគាត់ទៅខ្ញុំសង្ឃឹមថាវីដេអូនេះឃើញដល់សិស្សនិស្សិតលោកគ្រូអ្នកគ្រូនៅសាលាច្បាប់ក៏ដូចជាអ្នកធ្វើការនៅម្ដុំបឹងត្បែកឲ្យស្គាល់កន្លែងនេះគួរតែចែកគ្នាស្គាល់ម៉ែនកន្លែងនេះដោយសារជាហាងហើយគាត់លក់ធូរថ្លៃធូរថ្លៃខ្លាំងណាស់ព្រឹកឡើងថ្ងៃត្រង់ឡើងយើងមិនមុនចូលទៅការអាចរួចឲ្យញ៉ាំផឹកឡើងថ្ងៃត្រង់ជាពិសេសម៉ោងបាយថ្ងៃនេះសំខាន់ណាស់អាចមកកន្លែងគាត់មកដោយសារយើងចៃលុយអស់តិចយើងចង់ញ៉ាំម្ហូបឆ្ងាញ់យើងកំងទៅម្ហូបកំង12000ទេម្នាក់យើងទៅ3-4នាក់យើងកំងហើយយើងញ៉ាំជុំគ្នាណាហើយបើថាយើងខ្សត់ខ្សោយទេយើងហៅម្ហូបឆ្អិនស្រាប់ពួកឯងគាត់មានចម្រោះម្ហូបកំងនិងម្ហូបឆ្អិនស្រាប់ម្ហូបឆ្អិនស្រាប់ទៅម្នាក់ឯងហៅម្ហូបឆ្អិនស្រាប់មួយបាយមួយ6000បើយើងចង់ឆ្ងាញ់បាន2មុខ9500ធូរថ្លៃហើយសម្រាប់ហាងនេះជាលក្ខណៈហាងស្តង់ដាមានម៉ាស៊ីនត្រជាក់អង្គុយទេណាបើចង់អង្គុយខាងក្នុងម៉ាស៊ីនត្រជាក់ហើយចក្រានគេដូចថតផ្ទាល់ឃើញផ្ទាល់អញ្ចឹងចក្រានស្តង់ដាហើយស្តង់ដានៅប៉ុណ្ណឹងចង់ផឹកអាជីពធ្វើម្ហូបឆ្ងាញ់របស់របរគ្រឿងផ្សំឲ្យមានគុណភាពមើលទៅពេញឆាដឹងហើយមិនខ្មៅវែកកខិចវល់ទេម្ហូបដូចគ្នាគាត់ឆ្លាស់គ្នារងថ្ងៃអញ្ចឹងមានក្រុម Telegram ជួយខ្ញុំដាក់លីងឲ្យជួយក្រុម Telegram ទៅឲ្យមើលមុខម្ហូបផាក99នឹងម្ដុំបឹងត្បែកហ្មងក្បែរសាលាច្បាប់ហ្នឹងជិះពីមុខសាលាបឹងត្បែកបឋមបឹងត្បែកមកដូចដល់ការសាំង Total ឯងបាត់មកយីទៅនៅលើផ្លូវ99ហ្មងចូលមកគឺឃើញឲ្យផាក99ហ្នឹងហើយហាងជាប់ចិត្តជាមួយ Scooter ហ្នឹងគឺតែមួយហ្នឹងឯងអញ្ចឹងមកដល់ផាក99ហ្នឹងមានកន្លែងអង្គុយទាំងក្នុងខាងក្រៅហ្នឹងអាចអង្គុយញ៉ាំបាយថ្ងៃឬក៏ breakfast នៅក្នុងផាក99ហ្នឹងបានខ្ជូតណាផាក99ហ្នឹងស្ងប់ស្ងាត់environment ល្អហើយ Scooter ល្ងាចឡើងថ្ងៃត្រង់ហ្នឹងក៏គាត់មានលក់អាសច្ចកៈអីអីហ្នឹងក៏ប៉ុន្តែជាប់ចិត្តគាត់ផ្ដោតទៅលើ breakfast បែបខ្មែរហើយនឹងអាហារថ្ងៃត្រង់របៀបថាបាក់លក់ឲ្យបានបានឲ្យអ្នកធ្វើការម្ដុំហ្នឹងមានអីញ៉ាំល្អហើយតែខ្ញុំហមឃើញថាគាត់នឹងទៅរោចំណេញតាមណាមកលក់បាយថ្ងៃឲ្យសំកម្មអញ្ចឹងទេហើយសម្រាប់រសជាតិម្ហូបគាត់ធ្វើទៅរៀងផ្អែមតិចมันផ្អែមខ្លាំងទេតែខ្ញុំក៏ប្រាប់ទៅខាងគាត់ដែរថាបងធ្វើម្ហូបมันបាច់ផ្អែមទេកុំធ្វើម្ហូបរសជាតិដិតខ្ញុំឲ្យគាត់ធ្វើម្ហូបឲ្យសាបសាបអត់ចង់ឲ្យគ្នាយើងញ៉ាំផ្អែមញ៉ាំប្រៃណាគេចូលចិត្តញ៉ាំប្រៃថែមទឹកត្រីញិចម្ទេសទៅចូលចិត្តញ៉ាំផ្អែមថែមស្ករទៅនេះញ៉ាំប្រៃហ៎លោះឈាមហ៎ស្ទះតសៃឈាមណាអត់ល្អទេញ៉ាំផ្អែមចឹងដូចគ្នាកាត់ជើងហើយយើងញ៉ាំរាល់ថ្ងៃនេះឲ្យកាត់សុខភាពវិញហីចឹងញ៉ាំម្ហូបដែលសាបល្មមរៀនញ៉ាំអីដែលកាត់គូសុខភាពមានហាងល្អហើយតម្លៃធូរថ្លៃហើយចឹងរសជាតិនេះ
គុំទៀមទីអារសជាតិដិតខ្ញុំដឹងហើយថាដិតវាដិតហ្នឹងវាឆ្ងាញ់ហើយក៏ប៉ុន្តែនេះសុខភាពយើងនេះអនាគតទៅយើងញ៉ាំរងថ្ងៃវាឈឺយល់ទេឥឡូវនេះខ្ញុំសុំចិត្តគ្នាយើងញ៉ាំអីឲ្យកាត់សុខភាពហើយខាងហាងក៏គាត់យល់ពីសុខភាពចំណីអាហារដែរគាត់ព្យាយាមផ្ដល់អីដែលល្អដល់អតិថិជនគាត់ដូចគ្នាដូចរបស់របរគ្រឿងផ្សំយើងឃើញហើយគាត់ប្រើគ្រឿងផ្សំល្អល្អការទុកដាក់វេចខ្ចប់អីខ្ញុំថតផ្ទាល់ឃើញផ្ទាល់គាត់យកចិត្តទុកដាក់គាត់មិនធ្វើលុំលុំលក់យកលុយទេហើយម្យ៉ាងដូចខ្ញុំនិយាយចឹងថាគាត់មិនដឹងរត់លុយចំណេញតាមណាឃើញទេមិនលក់បាយថ្ងៃ 6,000 10,000 អីហ្នឹងនោះហាងកម្រិតនេះហើយនោះខ្ញុំនេះក៏អញ្ចឹងដែរមិនຕົកចិត្តខ្ញុំអីខ្ញុំកុំឃើញខ្ញុំលេងសើចនិយាយវីដេអូវ៉ាវ៉ាវ៉ាអញ្ចឹងមែនតែគុណភាពម្ហូបអាហារជាមួយខ្ញុំអត់មានមិនលុំលុំទេណាហាងតែកក្រិចខ្ញុំចូលទៅដល់ឃើញកក្រិចគឺម្ចាស់ហាងហ្នឹងត្រូវមាត់ខ្ញុំនឹងចង់ផើក៏ត្រូវមាត់ដែរសាក់ហាងកក្រិចមកខ្ញុំទៅថតខ្ញុំអត់មានខ្វល់ថាអញហាយខ្ញុំទៅឲ្យលុយខ្ញុំហីកក្រិចខ្ញុំអត់និយាយណាអត់បានទេជាមួយខ្ញុំម្ហូបដូចគ្នាបើធ្វើមកខ្ញុំញ៉ាំទៅឆ្ងាញ់ឆ្ងាញ់ខ្ញុំប្រាប់គាត់តាមត្រង់បើរសជាតិគាត់ប្រៃខ្ញុំប្រាប់ថារសជាតិគាត់ប្រៃឲ្យបថយប្រៃខ្ញុំទៅមិនថតយកមកផ្សាយគ្នាយើងចេះតែថតចេះតែនិយាយខ្ញុំគិតពី credit ខ្ញុំណាតែខ្ញុំបណិតបច្ច័យណាក្រោអីទីថាមកកក្រិចមួយខ្ញុំខ្ញុំថតទាំងអស់ហាងខ្លះក៏អត់ដឹងទេថាខ្ញុំបណិតបច្ច័យដល់ថ្នាក់ហ្នឹងតុកអីខ្ញុំដើរស្រយោដៃឆូតមើលស្អាតមិនស្អាតហ្នឹងជាមួយខ្ញុំអត់បានទេអញ្ចឹងហាងនេះខ្ញុំរសារឲ្យគ្នាយើងຕົកចិត្តបានហើយតែញ៉ាំទៅខ្ញុំក៏បានអង្គុយញ៉ាំហើយដែរខ្ញុំមិនមែនគ្រាន់តែថតថតឲ្យងើបមកវិញទេខ្ញុំអង្គុយញ៉ាំមកខ្ញុំដឹងរសជាតិឲ្យហៀមសាប់សាអញ្ចឹងគ្នាយើងខ្សឹកខ្សោយថាវិការក៏ទៅញ៉ាំបានដែរ6,000មកពេលមានលុយហៅពីមុខទៅចង់ញ៉ាំឆ្ងាញ់ហៅមកកំងទៅហើយនៅក្នុងថាក9ហ្នឹងមានហាងកាហ្វេមួយទៀតណាអូល្អតាញ៉ាំបាយថ្ងៃហើយអាចចូលហាងកាហ្វេបានអង្គុយញ៉ាំនៅក្នុង Scooter ហ្នឹងទៅបើចង់អង្គុយក្រៅក៏ខាងក្រៅហ្នឹងទៅបាយថ្ងៃហើយអាចចូលហាងកាហ្វេក្របកាហ្វេហ្នឹងកាហ្វេគាត់ក៏ធ្វើឆ្ងាញ់ដែរមានម៉ាស៊ីនត្រជាក់មានអីហាងគេស្អាតស្តង់ដាររបស់គេអង្គុយធ្វើ Homework អង្គុយធ្វើ Assignment អីក្នុងហាងកាហ្វេហ្នឹងបានទៀត One Stop Service ហើយផាក9ហ្នឹងចឹងគួរតែស្គាល់ហើយនៅមុខសាលាបឹងត្បែកហ្នឹងទេអត់ឆ្ងាយទេកណ្ដាលក្រុងចំណតម៉ូតូមាននៅខាងក្រោយនៅខាងមុខក៏មានដែរយាយទៅផ្លូវ99ហ្នឹងមកដល់ឃើញហាង Scooter ហ្នឹងចឹងជាប់ចិត្តកណ្ដៅក្នុងហ្នឹងដែរមួយថ្ងៃវល់ល្ងាចអាចនៅហ្នឹងបានបាយបាយ